ខ្ញុំមានរឿងអយុត្តិធម៌មួយបងប្អូនបងប្អូនប្រហែលជាធ្លាប់មានដូចខ្ញុំដែរខ្ញុំមានរឿងអយុត្តិធម៌មួយសម្រាប់ខ្ញុំពេលថ្ងៃធ្វើការគឺខ្ញុំនៅគេណាពេលព្រលឹមនៅគេខ្ញុំមកចង់ភ្ញាក់ទេតែដល់ពេលថ្ងៃអត់ធ្វើការភ្ញាក់តាំងពីមុនអ្វីដែលយើងចង់ភ្ញាក់វាភ្ញាក់ហើយភ្ញាក់បើយើងចង់ចាំមើលដេកទៅម៉ោង8មានណាភ្ញាក់តែម៉ោង5វាខំថ្ងៃធ្វើការទៀតថ្ងៃធ្វើការភ្ញាក់ម៉ោង6អីចឹងទៅដល់ពេលថ្ងៃអត់ធ្វើការគឺភ្ញាក់ថាដេកឲ្យបានយូរឲ្យបាននេះមានណាភ្ញាក់តាំងម៉ោង5ចឹងទៅបងប្អូនអរគ្នាប្រហែលជាមានអយុត្តិធម៌ដូចខ្ញុំហើយពេលមានពេលវេលាសម្រាប់គឺសម្រាប់បានពេលដែលអត់មានពេលវេលាសម្រាប់គឺចង់សម្រាប់ណារឿងហ្នឹងដឹងមិនទេចឹងបានគេថាប្រាថ្នាណាចង់បានណាបែរជាមិនបានរបស់ដែលមិនប្រាថ្នាមិនចង់បានបែរជាបានណាបងប្អូនចឹងបងប្អូនចង់ជាវជើងតម្រកុំព្យូទ័រនេះមកគ្រាប់ត្រឹមតែ3ដុល្លារណាបងប្អូនណាមកគ្រាប់3ដុល្លារទេហើយម៉ៅនេះក៏មកគ្រាប់3ដុល្លារដែរបងប្អូនមកគ្រាប់3ដុល្លារដែរហើយសម្រាប់នេះខ្ញុំលក់ត្រឹមតែមកគ្រាប់នេះ10ដុល្លារទេ6 in 1នេះមានមួយ set តែម្ដងបងប្អូន6 in 1ហើយ power bank វិញមកគ្រាប់ត្រឹមតែ14ដុល្លារបងប្អូនមកគ្រាប់14ដុល្លារទេ30000មីលីអាំពែបងប្អូន30000មីលីអាំពែហើយនាឡិកាវិញថ្លៃរបស់វាត្រឹមតែ8ដុល្លារទេបងប្អូនបងប្អូនជាវឥឡូវគឺត្រឹមតែ8ដុល្លារទេហើយបងប្អូនត្រូវការចង់ជាវអីទៀតអាចជាវបានអាចកម្ម៉ង់បានបងប្អូនបាទអរគុណច្រើនហើយបងប្អូនបងប្អូនណាដែលមានរឿងអយុត្តិធម៌ដូចខ្ញុំ comment ប្រាប់ដែរក៏អរគុណច្រើន។